បាទសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមានរឿងមួយរហូតអូខេហ្នឹងហើយថ្ងៃនេះខ្ញុំមានរឿងហ្នឹងចង់ជជែកជាមួយអ្នកទាំងអស់គ្នាបាទរឿងហ្នឹងគឺតាក់តងទៅនឹងអង្គើយល់ហើយថាមន្តអាគមអមអាមណាបាទអ្នកទាំងគ្នាដែរជួបអត់ទេប៉ុន្តែខ្ញុំចង់និយាយជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំធ្លាប់ជួបនិយាយរឿងមួយកាលហ្នឹងកាលខ្ញុំនៅរៀនវិទ្យាល័យខ្ញុំអត់ដឹងថាចាំថ្នាក់ទីប្រមាណទេប៉ុន្តែនៅពេលវេលាហាច់ក្រោហាច់បាយនៅពេលដែលខ្ញុំមកពីសាលាវិញខ្ទង់ប្រហែលជាម៉ោង2ដល់10ហើយដល់2ដល់10គឺខ្ញុំចេញពីសាលាហ្នឹងហើយដល់ពេលចេញពីសាលាហ្នឹងខ្ញុំមកដល់ផ្ទះចាប់តែមីងរបស់ខ្ញុំមីងរបស់ខ្ញុំដែលគាត់នៅជាប់ផ្ទះខ្ញុំហ្នឹងណាគាត់ចាប់ដើមមានអាការៈសើចយំឡងហើយគាត់ធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនហ្នឹងហើយតាំងពីចុងភូមិដល់ដើមភូមិដល់ចុងភូមិគឺផ្អើលដោយសារតែគាត់ស្រែកយំជេរបចោអីចឹងណាជាធម្មតាគាត់ដូចយើងវិញឯងទេប៉ុន្តែមិនដឹងជាថ្ងៃហ្នឹងមិនបានជាគាត់ចាប់ដើមមានអារម្មណ៍អាការៈស្រែកយំជេរជំទាលជេរគេផ្ដេសផ្ដាសជាសត្វអក្រក់អក្រក់អញ្ចឹងណាបាទបន្ទាប់ពីគាត់ស្រែកយំស្រែកអីហើយបើខាងតាតាខ្ញុំដូចជាខាងពូមីងខ្ញុំនៅក្បែរក្បែរហ្នឹងគាត់ចាប់ដើមរកគ្រូមើលហើយនៅក្នុងភូមិខ្ញុំហ្នឹងគឺមានគ្រូម្នាក់តែគាត់មានអាសនៈមានអីនៅក្នុងនឹងហើយប្រជាជនហ្នឹងគឺតែងតែទៅគោរពគាត់តែងតែទៅរកមើលគាត់អញ្ចឹងណាហើយដល់ពេលគ្រូហ្នឹងទៅក៏គាត់ខ្ញុំសូមអត់ចេញឈ្មោះហ្នឹងឯងដល់ពេលគ្រូទៅក៏បែរប្រខែបាត់បានទេដោយសារតែព្រាយទៅគ្រូថាព្រាយនៅក្នុងខ្លួនរបស់មីងខ្ញុំគឺខ្លាំងពេកអញ្ចឹងគាត់សមត្ថភាពគាត់អត់ដល់ខ្ញុំមិនដឹងថាសមត្ថភាពគាត់អត់ដល់ឬក៏មិនទេឬក៏គាត់ខ្សោយជាងគេខ្ញុំមិនដឹងទេបាទហើយក៏ពេលដែលប្រកាសបានក៏ចាប់ផ្ដើមទៅអញ្ជើញតាមួយនៅខាងជើងភូមិបាទចង្អាយពីគ្នាប្រហែលជាមិនឆ្ងាយទេហើយក៏ទៅដឹកគាត់យកមកដល់ពេលទៅដឹកគាត់យកមកគាត់ចាប់ដើមធ្វើពិធីធ្វើអីជើអញ្ចឹងណាហើយនៅពេលពិធីធ្វើពិធីដូចហ្នឹងគេដាក់ចូលក្នុងខ្លួនហ្នឹងគាត់ចាប់ផ្ដើមជេរបន្តិចគ្រូហ្នឹងដោយសារតែគ្រូហ្នឹងគាត់ចាប់ដើមដោយសារលោកតាគាត់ចាប់ផ្ដើមនេះចាប់អញ្ចបាច់ពោះបន្តចេញអុចភុកអីបន្តចេញដំចេញអញ្ចឹងណាហ្នឹងហើយអាហ្នឹងខ្ញុំអត់ដឹងទេព្រោះអីគេគ្រូគេចេះខ្ញុំមិនដឹងថាសិលអគុំគេយ៉ាងម៉េចទេដល់ពេលដេញហើយជេរបចោគ្រូហ្នឹងហើយគ្រូហ្នឹងក៏ចាប់អំសួរដេញដោតថាណាឯងមកពីណាបែណីអញ្ចឹងណាសួរចោះសួរឡើងបាទក៏ដឹងរឿងមួយខ្ញុំនិយាយទៅខ្ញុំធ្វើសបល់ធ្វើសបល់ពេញគួរហ្នឹងហើយដល់ពេលសួរដេញដោតអញ្ចឹងគេដើមដឹងរឿងថាមកពីដើមនេះដើមនោះកាលនោះខ្ញុំអត់ចាំទេដល់តែរឿងយូរពេកហើយបាទកន្លងប្រហែលជាជាង10ឆ្នាំហើយខ្ញុំអត់ចាំប៉ុន្តែគាត់ថាដឹងថាព្រៃនឹងគឺមកពីណោះពីណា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 អញ្ចឹងមកណាហ្នឹងហើយហើយក៏ព្រៃនឹងក៏ចាប់ដើមពេលដែលគ្រូដេញទៅក៏ចាប់ដើមឈិញអូខេឥឡូវខ្ញុំសុំបញ្ចប់ព្រមកន្លែងគ្រូដេញចេញពេលសុំតតិចទៀតដល់ពេលគ្រូដេញចេញហើយក៏ចាប់ដើមឲ្យខាងតានិយាយធ្វើបែធ្វើអីដាក់ឲ្យគេអញ្ចឹងណាហ្នឹងហើយគេធ្វើបែធ្វើអីគេចាប់ដើមបាត់អញ្ចឹងទៅហើយខ្ញុំសុំចូលវគ្គមីងរបស់ខ្ញុំម្ដងនៅពេលដែលគាត់ជាពីអាការៈហ្នឹងខ្ញុំក៏ចាប់ដើមសួរគាត់មិនតែខ្ញុំសួរទេនិយាយទៅអ្នកភូមិអ្នកអីហ្នឹងក៏បានសួរណាហើយសួរគាត់ថាយ៉ាងម៉េចដែរនៅពេលដែលចូលហ្នឹងមានឃើញមុខឃើញអីច្បាស់ទេមីងខ្ញុំក៏ប្រាប់ថាវាអត់ឲ្យឃើញច្បាស់ទេរីនៅភើសបល់ទៀតហ្នឹងវាអត់ឲ្យឃើញច្បាស់ទេឃើញតែសក់វែងណាវាអត់ឲ្យឃើញមុខទេឃើញតែសក់វែងឡាយវាដាក់ប្រះដល់ចង្កេះនេះវាអត់ឲ្យឃើញហ្មង
ឃើញឃើញសបល់មិនដឹងថាអ្នកនរគ្នាធ្លាប់ជួបអញ្ចឹងឬអត់ដែរអត់ទេព្រោះខ្ញុំធ្លាប់ជួបផ្ទាល់ខ្ញុំជឿពីបញ្ហាហ្នឹងហ្នឹងឯងបាទទៅពេលសួរគាត់ទៅគាត់ថាវាអត់ឲ្យឃើញមកហ្នឹងឯងឃើញតែខ្នងហើយឃើញសក់វែងឡាយគឺស្រីវាហ្នឹងណាស្រីហ្នឹងឯងហើយក៏ចាប់ទៅពេលនោះមកក៏ដាក់ពេលដាក់អីគេទៅក៏សែងព្រែនឹងគេទៅក៏ចាប់បានក៏ចាប់បានជារហូតក៏អត់មានអាការៈចឹងតឹងពីដើមទៅអត់មានអាការៈនឹងទៀតទេរហូតដល់សប្តាហ៍ថ្ងៃហ្នឹងហើយក៏គាត់ហ៊ុននៅសុខសบายទៅហ្នឹងហើយអ្នកទាំងអស់គ្នាស្គាល់អាគុំបបប្រៃទេបងប្អូនអាគុំបបប្រៃហ៎បាទចាំអានចប់ហើយនេះអាគុំបបប្រៃសភានេះចំណាយពេលអានអត់ច្រើនទេខ្ញុំចង់ដឹងថាអាគុំបបប្រៃហ្នឹងយ៉ាងម៉េចតែពេលខ្ញុំអានសភៅហ្នឹងខ្ញុំចាប់ដើមនឹកដល់រឿងមីងរបស់ខ្ញុំនៅភ្នាក់ចូលហ្នឹងមានន័យថាអ្វីដែលគាត់សរសេរក្នុងហ្នឹងគឺដូចអ្វីដែលខ្ញុំបាននិយាយម្ដងមិញចឹងបាទគឺដូចគ្នាហ្នឹងឯងគឺដូចគ្នាមានថាព្រៃដែលឲ្យឃើញហ្នឹងគឺអត់ឃើញមុខមាត់ទេគឺឃើញតែខ្នងទេហើយមុខអីប៉ុន្តែនៅក្នុងនេះខុសបន្តិចត្រង់ថាពេលដែលមុខនឹងកលេចមកមុខខ្មៅនឹងកលេចមកគឺអត់ឃើញមុខឯងឃើញតែខ្មៅស្ទងចឹងណាចឹងខុសត្រង់នឹងមួយបាទដោយសារតែអមែនខុសហើយមិនថាវាផ្លាយត្រង់គ្នាពេលខ្លះខ្មោចបែរមុខអញ្ចឹងទៅវាអត់ឲ្យឃើញគេក៏ឃើញតែខ្មៅប៉ុន្តែអ្វីដែលមីងខ្ញុំគាត់ជួបប្រទេសគឺពួកវាអត់ឲ្យឃើញមុខឲ្យឃើញតែខ្នងអញ្ចឹងណាហ្នឹងហើយនេះគឺសិភាគុំបបប្រៃរបស់គ្នាអាចចាប់អារម្មណ៍អានអាចទិញអានបានហ្នឹងហើយអាចទិញអានបានទៅហើយអាននៅពេលយប់អ្នកនោះនេះអាននៅពេលយប់គឺដឹងតែព្រឹកខ្នងតែម្ដងខ្ញុំអានសិភៅនេះនៅពេលយប់អ្នកនោះនេះដឹងមិនអត់បាទព្រឺតាំងពីដើមដល់ចប់តែម្ដងហើយជាពិសេសខ្ញុំអានពេលយប់ទៀតខ្ញុំនិយាយគ្រាន់ពេលខ្ញុំអានសៀវភៅហ្នឹងខ្ញុំក្លេកមើលទៅលើទ្វារថាទ្វារប្រគុណរបស់ខ្ញុំរហូតវាຕົកទឹកខ្ញុំអានទៅខ្ញុំក្លេកមើលព្រោះខ្ញុំភ័យខ្លាចអានទៅមានអីនៅទុំលើហ្នឹងណាហើយអានបដាវាដូចជាអ្វីឲ្យយើងធប់ជួបប្រទេសបដាហ្នឹងហើយហើយវានិយាយទៅសម្បល់ខ្ញុំចាប់ដើមព្រឺតែម្ដងខ្ញុំនិយាយនេះគឺមិនមែននិយាយលក្ខណៈថាប្រម៉ូតសភៅទេបាទសភៅនេះខ្ញុំអត់បានអីពីសភៅទេប៉ុន្តែគាត់ថាចង់និយាយថារឿងហ្នឹងគឺវាអញ្ចឹងព្រឺសបល់ព្រឺសបល់តាំងពីដើមរហូតដល់ចប់ព្រោះឯងវាតាក់ទងកណ្ដឹងអាគមខ្មែររបស់យើងដែលយើងមានតាំងពីមុនមកចេះហៅថាអាគមមុនខ្មៅឬក៏តាក់ទងកណ្ដឹងអបិយជំនឿផ្សេងផ្សេងដែលយើងមានលក្ខណៈជឿផ្សេងផ្សេងគ្នាចឹងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតសិភៅដែលខ្ញុំអានអាគមបបៃនេះវាដូចតែអ្វីដែលខ្ញុំធ្លាប់ជួបជាមួយនឹងការឡើងទៅលើមីងរបស់ខ្ញុំការខ្ញុំរៀននៅអំឡុងជាឡៃបាទកាលនេះខ្ញុំចង់បញ្ជាក់បន្តិចថាមីងរបស់ខ្ញុំហ្នឹងគាត់អាចបានទៅចូលរួមពិធីសែនព្រេនគេទៅអាគមបបៃឬក៏ទៅចូលរួមពិធីហែនតាហើយទេគឺគាត់នៅផ្ទះទេនៅផ្ទះស្រាប់តែខ្មោចនឹងចូលតែម្ដងអញ្ចឹងខ្ញុំសូមស្លេះរឿងខ្ញុំតិចខ្ញុំសូមចូលទៅអាគុំបបប្រៃតិចអ្នកអរគុណដឹងថាអាគុំបបប្រៃនឹងស្អីគេបាទអាគុំបបប្រៃនឹងគឺជាយើងហៅថាពិធីសែនព្រេនដែលគេធ្វើឡើងដើម្បីអញ្ជើញអ្នកដែលទុំនៅលើព្រៃប្រឹក្សាគុំភូមិហ្នឹងឲ្យទៅព្រៃឲ្យវិញក្នុងព្រៃអត់ឲ្យវិលមកវិញឯងមានសុំសេចក្តីសុខហើយយើង
មានថាយើងធ្វើវិធីនេះដើម្បីអញ្ជើញគេទៅព្រៃទៅព្រោះអីកាលណាដើមឈើធំធំចាស់បរានយើងខ្មែរយើងតែជឿថាវាតែងតែមានស្អីនៅអញ្ចឹងណាមានអីគេនៅគេទុំហើយដើម្បីឲ្យដើមខ្លះធំធំហ្នឹងវាធ្វើអាចផ្ដល់ជារឿងមិនល្អទៅដល់អ្នកដែលនៅជុំវិញចិត្តចិត្តនៅអ្នកដែលរស់នៅចិត្តចិត្តហ្នឹងឬក៏អ្នកនៅក្នុងអាបរិវេណដើមឈើនេះពិធីហ្នឹងគឺមានពិធីតូចធំទៅតាមដើមឈើបើដើមឈើណាគេថាកាចសាហាវកាចអីទៅគឺគេធ្វើពិធីធំហើយដើមឈើណាហាងតូចអីទៅគេធ្វើពិធីតិចតួចដើម្បីបង្គប់ប្រកិច្ចណាហើយគេចាប់ដើមកាប់ដើមឈើនឹងចោលហ្នឹងហើយពិធីគឺវាបែបហ្នឹងបាទត្រង់ចំណុចនេះបាទទោះបីជាវាមិនតាក់តងគ្នាប៉ុន្មានប៉ុន្តែខ្ញុំសូមនិយាយរឿងបន់សពបន្តិចសូម្បីតែយើងបន់សពបន់អីក៏ដោយអ្នកអរគុណជឿគេទៅឆុងគេឲ្យទៅមើលសពមើលអីហែគេមិនឲ្យហែដែរអញ្ចឹងណាអញ្ចឹងគេថាមិនឆុងហើយករណីមួយទៀតតក្កនឹងករណីដែលយើងរិះសីរិះសីដាក់រិះសីធ្លាក់រិះសីទៀតជាងគេអញ្ចឹងអ្វីដែលមិនល្អនោះវាតែងតែហ្នឹងហើយវាតែតែវិញបកមកលើខ្លួនយើងតែអញ្ចឹងបានជាពិធីអីមួយចូលអរិយចូលអីហ្នឹងគេតែដែលសេចទៀតគេកម្រឲ្យទៅណាតើអស់គ្នាជឿហ៎នៅពេលដែលយើងធ្វើសែនអរិយសែនអីហ្នឹងអ្នកដែលរិស័យទៀតគឺតែងតែចូលអ្នកហ្នឹងបណ្ដោយអានេះខ្ញុំអត់ដឹងទេគ្រាន់ថាតាមអ្វីដែលខ្ញុំសង្កេតឃើញណាហើយអ្នកដែលគាត់គ្រូបែរជាអត់ចូលទៅចូលអ្នកដែលរិស័យទៀតអញ្ចឹងវិញហ្នឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចហ្នឹងតើតែបងប្អូនណាដែលគាត់យល់ពីបញ្ហាហ្នឹងអាចជួយ comment នៅខាងក្រុម channel YouTube ហ្នឹងមកនៅលើគាត់លោកគ្រូលោកគ្រូណាដែលគាត់យល់ពីបញ្ហាហ្នឹងអាចជួយបញ្យល់ខ្ញុំខាងក្រុម channel YouTube តិចមកហ្នឹងហើយព្រោះខ្ញុំគាត់ថាបាយតាមបាយក្នុងដឹងទេបាទហើយអានេះខ្ញុំអានខ្ញុំសុំនិយាយតិចចុះគ្នាបើចង់ដឹងខ្លាំងទៅទិញមើលទៅហ្នឹងតម្លៃវាក៏អត់ថ្លៃដល់ទៅ 25,000 ទេតែដឹងណាតែ 25,000មានក្រុមគ្រួសារមួយបាទកូនគាត់ទៅនៅភ្នំពេញហើយកូនប្រុសដែលទៅនៅភ្នំពេញរៀនភ្នំពេញឈ្មោះថាដូចហ្នឹងហើយឈ្មោះពិតគាត់ខ្ញុំសុំអនុញ្ញាតហៅឈ្មោះចឹងក្រោយថាដូចព្រោះថាដូចពីសួរចាំអាដូចហ្នឹងគាត់ទៅរៀនភ្នំពេញបានមួយរយៈក៏គាត់ត្រឡប់មកផ្ទះវិញត្រឡប់មកផ្ទះមកលេងផ្ទះហ្នឹងណានិយាយអត់ឆ្លប់ទេហើយក៏ស្រាប់តែឪពុកគាត់ចាប់ផ្ដើមហៅគាត់ទៅស្ទូចទៅកាប់ដើមឈើចោលអញ្ចឹងហើយគាត់ចាំមានអារម្មណ៍ឆ្ងល់តែតិចហើយដូចបានជាក៏បានសួរម៉ែគាត់យើងមានមុខរបរនឹងយូរហើយក៏សួរសារគាត់បែរថាទៅតាមមានឯងដែលសារគាត់មានឡានខូចមានឡានអីអញ្ចឹងណាបាទហើយទៅក៏ទៅដកដើមឈើហ្នឹងទៅដកដើមឈើហ្នឹងទៅដើមឈើគឺធំមែនតើធំមែនតើដើមដើមកាពីញរាជបំពេញរាជហ្នឹងហើយថាយើងត្រូវកាពីញរាជកាពីញរាជអញ្ចឹងណាមិនដឹងថាដើមពីរហ្នឹងវាដូចគ្នាកាពីញរាជឬក៏បំពេញរាជដូចគ្នាអត់ទេហ្នឹងហើយតែគាត់ថាឈ្មោះដើមនៅក្នុងព្រឹងហ្នឹងបាទទៅពេលដែលទៅគេចាប់ដើមធ្វើម្ចាស់ផ្ទះហើយនឹងអ្នកដែលកាត់ហ្នឹងធ្វើពិធីជាមួយគ្នាព្រោះឯងអ្នកចាប់ផ្ទះហើយអ្នកកាត់គឺជាបុគ្គលដែលសំខាន់ត្រូវតែធ្វើពិធីសែនព្រេនសែនអីមានអ្នកចូលរូបចូលអីអញ្ចឹងដើម្បីបណ្ដេញពួកដែលគុំពញ្ញាអក្រក់ទៅមើលទៅឆើងទៅឆ្ងាយទៅកុំឲ្យវល់មកវិញកុំឲ្យធ្វើទុកទោសបុកម្នេញអ្នកដែលម្ចាស់ផ្ទះនេះដល់ពេលអញ្ចឹងទៅក៏ធ្វើពិធីហ្នឹងទៅហ្នឹងហើយហើយអាដូចហ្នឹងគាត់រិះសីដាក់គាត់រិះសីដាក់ដល់ពេលធ្វើពិធីហើយគាត់ត្រឡប់មកពេញវិញចាប់ដើមមានរឿងខ្វាយខ្វាយផ្លែផ្លែអញ្ចឹងមានខ្មោចមានអីតាហ្នឹងទៅអើយទៅសុខអូខេខ្ញុំសុំនិយាយតែប៉ុណ្្នឹងទេហើយអ្នកទាំងអស់គ្នាបើចង់ទៅ
បើចង់ដឹងគឺទិញមើលខ្លួនឯងទៅណាហើយសភៅនេះគឺនិពន្ធដោយបងស្រីម៉ៃសុនសុធារីដែលគាត់គឺជានិពន្ធឆ្នើមមួយរូបនៅខ្មែរយើងហ្នឹងហើយហើយគាត់ក៏មានស្នាដៃច្រើនមែនទែនហើយស្នាដៃរបស់គាត់មួយមួយលឺហ្វែនណាលឺហ្វែនគេស្ដាប់ថាល្អប៉ុន្តែខ្ញុំកុំរអដល់អានណាព្រោះឲ្យខ្ញុំអត់ចូលចិត្តអានសភៅមនុស្សខ្ញុំគឺអត់ចូលចិត្តអានសភៅឯងទៀតផងសំបីកុនក៏ដែរកុនគាត់អាចចូលចិត្តមើលដែរគាត់អាចទៅមើលដែរធន់តែលក្ខណៈជុំគ្នាធំដុំម្ដងម្កាលបានទៅព្រោះយើងមានអារម្មណ៍ថាមាន YouTube របស់យើងអាចមើលតាម YouTube វាបានហើយសភៅនេះខ្ញុំក៏អរគុណទៅដល់បងស្រីមៃសតទៀតដែរក៏បានឲ្យខ្ញុំមកក្បាលទៅគាត់ឲ្យខ្ញុំពីក្បាលមកក្បាលទៀតគឺទម្រាំខ្លាចជ្រាក់និពន្ធខ្ញុំមិនទាន់បានអាននេះសភៅនឹងនិយាយត្រង់ទៅយកពីគាត់មកយូរខែហើយមិនដែលអត់ដែលបានអានទេប៉ុន្តែសភៅនេះខ្ញុំចាប់អារម្មណ៍ខ្លាំងចាប់អារម្មណ៍ខ្លាំងហើយក៏ចាប់តាមអានទៅអានទៅវាដូចអ្វីដែលខ្ញុំគប់ជួបញ៉ាំពីអស់ខ្ញុំមុនអញ្ចឹងណាហ្នឹងហើយហើយក្នុងនេះអ្នកអរគុណនឹងយល់ច្រើនបាទនឹងយល់ច្រើនពីវិធីសែនពីវិធីអីពោះមានគ្រូផ្សេងផ្សេងគ្នាគាត់ក៏ចាប់ដើមធ្វើវិធីខុសគ្នាដែរអញ្ចឹងណាហ្នឹងហើយអូខេខ្ញុំហ៊ានតនីដល់លក្ខណៈហ៊ានតនីនេះមិនមែនទេអ្នកអរគុណខ្ញុំអានខ្ញុំដឹងណាសភៅនេះមិនមែនថាអួតអីខ្លាំងទេអញ្ចឹងអ្នកអរគុណពេលដែលយកសភៅនេះអានកុំភ្លេចអានពេលយប់ណាអានពេលយប់ហើយសម្មើសម័យអ្វីដែលយើងគប់ជួបអូខេសម្មើសម័យអ្វីដែលយើងគប់ជួបនោះអ្នកអរគុណនឹងដឹងថាអារម្មណ៍របស់អ្នកយើងបាត់ហើយប៉ុន្តែសម្រាប់អ្នកអត់ខ្លាចខ្ញុំមិនដឹងណាប៉ុន្តែសម្រាប់ខ្ញុំមានអារម្មណ៍ភ័យខ្លាចហើយខ្ញុំមានអារម្មណ៍ជឿដែរទៅលើបញ្ហាអស់ហ្នឹងហ្នឹងហើយទោះបីយើងដែរសម័យនេះក៏ដោយយើងជឿព្រោះយើងគប់ជួបហ្នឹងហើយអូខេអញ្ចឹងថ្ងៃនេះអា vlog នេះខ្ញុំធ្វើតែប៉ុណ្្នឹងទេអ្នកនាងហើយនេះគឺជា vlog មួយដែលខ្ញុំនិយាយពីសភៅ vlog ដំបូងហ្នឹងហើយ vlog របស់ខ្ញុំនិយាយពីសភៅនេះហើយបើសិនជាអ្នកនាងចុះចិត្តតាក់ទងនឹងការធ្វើ vlog បែបសភៅអញ្ចឹងអីអ្នកនាងអាច comment នៅខាងក្រោមណាខ្ញុំនឹងធ្វើ video ផ្សេងផ្សេងទៀតហើយអ្នកនាងកុំភ្លេចជួយ subscribe channel របស់ខ្ញុំទៅហើយកុំភ្លេចដាក់រូបកដំផងដើម្បីទទួលបាន notification ថ្មីថ្មីហើយចុងក្រោយខ្ញុំអត់មានអីទេខ្ញុំសូមបញ្ហាសូមអរគុណអ្នកទាំងអស់គ្នាបាទដែលបានតាមដានខ្ញុំតាំងពីដើមដល់ចប់ខ្ញុំមិនដឹងថាវីដេអូនេះផ្ដល់សារអីដល់អ្នកទាំងអស់គ្នាទេផ្ដល់ថាប្រយោជន៍អីដល់អ្នកទាំងអស់គ្នាទេតែសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តហើយបើពេញចិត្តកុំភ្លេចជួយ subscribe ផងអូខេនៅពេលនេះខ្ញុំឌូគូអនអេច្រើននេះចុងក្រោយខ្ញុំចង់និយាយថាអូខេបាយបាយ